បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមេរៀនលំហូរសាច់ប្រាក់មកចែកជូនបងប្អូនដើម្បីឲ្យយល់ច្បាស់ថាតើនៅក្នុងជីវិតរបស់យើងយើងស្ថិតនៅក្នុងលំហូរសាច់ប្រាក់ណាហើយបន្ទាប់មកក្រោយពីយើងបានដឹងហើយតើយើងចង់ទៅកន្លែងណាពិតប្រាកដកន្លែងមេរៀនលំហូរសាច់ប្រាក់នេះវាពិតជាសំខាន់ខ្លាំងណាស់សម្រាប់ជីវិតយើងព្រោះខ្ញុំកាលពីមុនគឺខ្ញុំមិនយល់ឡើយនៅពីស្អីទៅលំហូរសាច់ប្រាក់ព្រោះថាការរកស៊ីគឺប្រឹងរកស៊ីមានចំណូលហ្នឹងហើយតែមិនយល់ពាក្យថាលំហូរសាច់ប្រាក់ជាអ្វីផងនៅលើពិភពលោកជើងនេះគឺមានលំហូរសាច់ប្រាក់4ទិសគឺលំហូរសាច់ប្រាក់អ្នកធ្វើការឲ្យគេអ្នកធ្វើការឲ្យខ្លួនឯងឬក៏រកស៊ីឲ្យខ្លួនឯងអ្នកដែលប្រើមនុស្សធ្វើការនិងអ្នកយកលុយទៅវិនិយោគដើម្បីឲ្យមានចំណូលមកវិញបាទអ្វីដែលខ្ញុំបាននិយាយនេះគឺដោយសារខ្ញុំបានមើលមេរៀនរបស់លោក Robert Kiyosaki ដែលគឺជាអ្នកនិពន្ធសភៅដ៏ល្បីដែលនៅស្រុកខ្មែរយើងគឺគេដាក់ឪពុកអ្នកមានបង្រៀនកូនអ្នកក្រសភៅនេះគឺល្អខ្លាំងមែនទែនតែគ្រាន់តែថាពេលដែលយើងអានវាគឺឈឺក្បាលមែនទែនដោយសារថាវាប្លែកវាថ្មីសម្រាប់យើងបាទតែនៅពេលដែលយល់ហើយគឺងាយស្រួលមែនទែនហើយអ្វីដែលខ្ញុំបញ្យល់នេះគឺប្រមូលចំណុចខ្លឹមពីក្នុងសភៅនេះគឺមកចែកជូនបងប្អូនដោយសារថាខ្ញុំអនុវត្តដោយផ្ទាល់តែម្ដងហើយខ្ញុំទទួលបានភាពជោគជ័យលឿនសម្រាប់អ្វីដែលខ្ញុំបានធ្វើអញ្ចឹងអ្វីដែលបងប្អូនបានដឹងបានឮហើយគឺជារឿងដែលបងប្អូនបានដឹងបានឮអ្វីដែលខ្ញុំនិយាយគឺខ្ញុំនិយាយពីបទពិសោធន៍ផ្ទាល់ខ្លួននៃជីវិតរបស់ខ្ញុំហើយនឹងដកស្រង់ពីសភៅនៅចំណុច EFBI បាទអញ្ចឹងខ្ញុំចង់បង្ហាញទៅបងប្អូនដែលកំពុងតែទស្សនាវីដេអូរបស់ខ្ញុំនេះឲ្យបានយល់ថាតើលំហូរសាច់ប្រាក់4ខ្ទង់តើហូរមកតាមអ្វីខ្លះបាទឥឡូវនេះបងប្អូនទស្សនាជាមួយខ្ញុំទាំងអស់គ្នា E គឺ employ គឺមានន័យថាគាត់ជាបុគ្គលិកគេបាទ F គឺ self employគឺមានន័យថាគាត់ជាអ្នករកស៊ីខ្លួនឯងឬក៏គេហៅថាធ្វើការឲ្យខ្លួនឯងជាបុគ្គលដែលគេហៅថារកស៊ីដូចជាយើងរកស៊ីតិចតួចខ្លួនឯងអញ្ចឹងណាបាទ B គេហៅថាជាអ្នកដែលជួលមនុស្សធ្វើការឲ្យគេហៅថា business owner I គឺជាប្រភេទដែលប្រើគំនិតបង្កើតលុយប្រើមនុស្សបង្កើតលុយប្រើលុយបង្កើតលុយឬក៏គេហៅថាវិនិយោគទុនឬក៏អ្នកដែលរស់ស៊ីដែលធំធំដែលជាអ្នកគេហៅថាអ្នកវិនិយោគបាទអញ្ចឹងតើទាំងអស់នោះវាមានអត្ថន័យហ្មិចចាំមើលបងប្អូនទាំងអស់គ្នាសូមចូលរួមស្ដាប់ទាំងអស់គ្នាហើយថ្ងៃនេះវាពិតជាពិសេសណាស់សម្រាប់បងប្អូនដែលបានទស្សនាវីដេអូនេះបងប្អូននឹងអាចផ្លាស់ប្រែជីវិតដោយពីភាពលំបាកទៅភាពមានបានកន្លែងនេះគឺដោយសារថាហេតុអីបានជាខ្ញុំបង្ហាញដោយសារថាខ្ញុំឃើញបងប្អូនមួយចំនួនដូចខ្ញុំដោយមិនទាន់ស្គាល់ផ្លូវទៅរកភាពមានបានគឺរកស៊ីដោយមិនមានអ្នកបង្ហាញផ្លូវរកស៊ីដោយប្រថុយរកស៊ីដោយមិនមានភាពច្បាស់លាស់ហេតុអីបានខ្ញុំប្រើពាក្យថារកស៊ីដោយប្រថុយទី1បើសិនជាយើងមិនអាចមើលធ្លុះផលិតផលមានន័យថាហៅថាប្រថុយប្រឋានហើយព្រោះអីអ្នកដែលរកស៊ីជោគជ័យពិតប្រាកដនៅក្នុងជីវិតគឺសិតតែគេដឹងថាតើអ្វីដែលគេកំពុងធ្វើហ្នឹងទទួលបានលទ្ធផលបែបណា
តើអ្វីដែលគេកំពុងធ្វើតើលទ្ធផលវានោះធំឬក៏តូចបើសិនជាលទ្ធផលនៅតូចតើយើងគួរតែដូរវិធីសាស្ត្ររបៀបម៉េចបង្កើនយុទ្ធសាស្ត្ររបៀបម៉េចដើម្បីឲ្យវាបានផលធំគេមិនរស់ស៊ីដោយមិនដឹងផ្លូវនោះទេតើសម្រាប់យើងដែលមិនដឹងយើងមិនដឹងតើយើងច្បាស់ជារស់ស៊ីថាចារស់ស៊ីនឹងមិនដឹងថាជោគជ័យមិនជោគជ័យទេខ្ញុំរស់ស៊ីដោយប្រថុយខ្ញុំរស់ស៊ីដោយគិតថាបើខាតបានចំណេះបើខាតបានចំណេះបើចំណេញបានលុយនេះហើយគឺដោយសារថាយើងរស់ស៊ីដោយមិនដឹងលទ្ធផលទុកជាមុនបាទអញ្ចឹងដើម្បីឲ្យបងប្អូនដឹងលទ្ធផលទុកជាមុនបងប្អូនស្ដាប់ហើយអ្នកដែលធ្លាប់តែធ្វើការឲ្យគេដែលបងប្អូនឆ្ងល់ថាចេះហេតុអីបានជាខ្ញុំធ្វើការច្រើនកន្លែងហើយនៅតែចាយមិនគ្រប់ខ្ញុំធ្វើការច្រើនកន្លែងហើយនៅតែមិនទប់នឹងការចំណាយរបស់ខ្ញុំបានមូលហេតុអីបានជាខ្ញុំមិនមានហេតុអីបានជាភាពមានបានមិនធ្លាក់មកលើខ្ញុំអាចនឹងទៅអង្គុយបន់ព្រះសំពះទេវតាសូមឲ្យកើតជាតិណាណាឲ្យខ្ញុំជួបតែភាពមានបានឲ្យខ្ញុំខ្លាយជាអ្នកមានឬក៏អ្នកខ្លះខួបកំឡើតម្ដងម្ដងផ្សងឲ្យសូមឲ្យខ្លាយជាអ្នកមានតែទង្វើនឹងសកម្មភាពធ្វើគឺអត់មានទៅផ្លូវភាពមានបានផងតើទេវតាណាជួយយើងបានគ្រាន់តែការគិតរបស់យើងឯងហើយហេតុអីបានជាយើងមិនមានលទ្ធផលហេតុអីបានជាគេទៅផ្សងកន្លែងតែមួយគេមានលទ្ធផលនោះគឺជាភាពខុសគ្នារវាងសកម្មភាពរបស់យើងឥឡូវដើម្បីឲ្យជ្រាបច្បាស់តោះទស្សនៈរបស់គ្នាបាទ E គឺ employee គឺមានន័យថាគាត់គឺជាប្រភេទបុគ្គលិកនេះគេហៅថាអ្នកធ្វើការឲ្យគេមានន័យថាលំហូរសាច់ប្រាក់នៅលើពិភពលោកមានរហូតដល់ 85% អ្នកដែលធ្វើការឲ្យគេនៅលើពិភពលោកលំហូរសាច់ប្រាក់ E ដែលជាអ្នកធ្វើការឲ្យគេនេះគេហៅថាលំហូរសាច់ប្រាក់អ្នកក្រលំហូរសាច់ប្រាក់អ្នកក្រមូលហេតុអីបានគេដាក់ថាលំហូរសាច់ប្រាក់អ្នកក្រគឺដោយសារថាលំហូរសាច់ប្រាក់អ្នកធ្វើការឲ្យគេគេហៅថាចំណូលថេរចំណូលថេរគឺមានន័យថាពេលណាដែលយើងទៅធ្វើការឲ្យគេគឺគេឲ្យប្រាក់ខែប្រមាណគឺប៉ុណ្្មិនប៉ុណ្្នឹងហើយគឺมันអាចគុណនឹង3គុណនឹង4គុណនឹង10គុណនឹង20ដូចអ្នកដែលរស់ស៊ីចៃដន្យដែលគាត់រស់ស៊ីទៅត្រូវរស់ស៊ីខុសនោះទេអញ្ចឹងអ៊ីគេហៅថាលំហូរសាច់ប្រាក់ថេរគឺជាលំហូរសាច់ប្រាក់អ្នកក្រមួយជីវិតនេះអ្នកដែលធ្វើការឲ្យគេมันអាចខ្លាយទៅជាអ្នកមាននោះទេបើសិនជាបងប្អូនប្រាថ្នាខ្លួនឯងចង់ខ្លាយជាអ្នកមានបងប្អូនត្រូវតែផ្លាស់ទីពីធ្វើការឲ្យគេអាចនឹងទៅជាអ្នករកស៊ីខ្លួនឯងឬក៏អ្នកម្ចាស់ក្រុមហ៊ុនម្ចាស់ business ឬក៏បងប្អូនមកអ្នកវិនិយោគហេតុអីបានជាខ្ញុំនិយាយចឹងចោះបើសិនជាអ្នកម្នាក់ទៅជាអ្នកធ្វើការរស់ស៊ីខ្លួនឯងម្ចាស់ទាំងអស់តើអ្នកណាធ្វើការឲ្យខ្ញុំកន្លែងនេះគឺជាសំណួរបុគ្គលដែលជាបុគ្គលិកគេតែងតែនិយាយឬក៏ហៅថាអ្នកដែលមានផ្នត់កំណត់អ្នកក្រនិយាយមានន័យថាបើគិតចឹងមានអ្នកគេធ្វើការគេបាទការធ្វើការគឺយើងត្រូវតែកំណត់ឆ្នាំយើងអាចរៀនពីវ័យរហូតដល់20ឆ្នាំឬក៏18ឆ្នាំហើយយើងអាចធ្វើការឲ្យគេ5ឆ្នាំទៅ10ឆ្នាំយើងត្រូវតែផ្លាស់ទីបើបងប្អូនធ្វើការមួយជីវិតបងប្អូននឹងក្រមែនទេបងប្អូនអញ្ចឹងបងប្អូនត្រូវតែមានមូលហេតុចង់មានបានដើម្បីជំរុញខ្លួនឯងចាក់ចេញពីការធ្វើការយកបទពិសោធន៍5ឆ្នាំ10ឆ្នាំដើម្បីមកបង្កើតជាមុខជំនួញខ្លួនឯងឬក៏បង្កើតជាក្រុមហ៊ុនធំមួយដើម្បីជួបុគ្គលិកឬក៏យើងយកទុនដែលយើងសន្សំដែលជាពេលដែលយើងនៅជាបុគ្គលិកគេដើម្បីយកមកវិនិយោគកន្លែងនេះបងប្អូនស្ដាប់ខ្ញុំបន្តិចទៀតបងប្អូននឹងកាន់តែយល់ថាតើបងប្អូនគួរតែចាក់ចេញពីជីវិតជាអ្នកធ្វើការឬក៏ជីវិតជាអ្នក
រកស៊ីហ្នឹងតើរបៀបម៉េចដើម្បីឲ្យខ្លួនយើងខិតទៅរកភាពមានបានឬក៏ហៅថាដើរលើមាគាភាពមានបានបាទអញ្ចឹង E គឺជាអ្នកដែលមានចំណូលថេរមួយជីវិតនេះបើសិនជាយើងនៅតែធ្វើការឲ្យគេគឺយើងនៅតែក្រយើងមិនមានចំណូលគ្រប់គ្រាន់ទេហើយការចាយវាយរបស់យើងមិនមានកំណត់ទេបើសិនជាយើងនៅលាវយើងអាចនឹងថាចាយត្រឹមតែមួយខ្លួនឯងយើងអាចថាមួយគ្រប់ឬខ្វះខាតតិចតួចឬក៏សល់តិចតួចតែបើសិនជាយើងមានភរិយាឬក៏អ្នកខ្លះមានប្តីច្បាស់ជាចាយមិនគ្រប់ទេព្រោះអីពេលដែលយើងចាប់ផ្ដើមសាងគ្រួសារគឺយើងត្រូវតែមានកូនកូន1កូន2ពេលដែលយើងមានកូនហើយកូនយើងត្រូវតែទៅសាលារៀនកូនយើងទៅសាលារៀនពេលដែលគេកាន់តែធំធាត់តើប្រាក់ខែយើងប៉ុន្មានដើម្បីអាចទប់ជីវភាពរបស់គ្រួសារយើងមួយបាននៅគ្រប់គងឪពុកម្ដាយនៅគ្រប់គងប្អូនប្អូនឬក៏គ្រប់គងអ្វីផ្សេងផ្សេងមួយជីវិតនេះគឺមិនអាចរកភាពមានបានឃើញទេឧទាហរណ៍អ្នកខ្លះប្រាក់ខែ300ដុល្លារនៅពេលដែលធ្វើយូរទៅគេថាថ្ងៃណាមួយបើខ្ញុំមានប្រាក់ខែ500ដុល្លារខ្ញុំនឹងរស់ស្រួលតែនៅពេលដែលមានប្រាក់ខែ500ដុល្លារនៅតែជួបផលលំបាកមែនទេបងប្អូនដែលមានប្រាក់ខែ300ហើយឡើង500ពិតជាមានផលលំបាកអញ្ចឹងមែនទេព្រោះអីតម្រូវការដែលយើងចង់បានយើងចង់បានផ្ទះយើងចង់បានរថយន្តយើងចង់បានដំណើរកំសាន្តចុងសប្តាហ៍យើងចង់បានដំណើរកំសាន្តនៅពេលមានបុណ្យទានធំធំតើលុយនោះគេអាចថែមកយើងមួយគុណជា3គុណជា4គុណជា10បានទេអត់ទេគឺគេឲ្យយើងថេឬក៏គេឲ្យតិចតួចបំផុតព្រោះអីខ្ញុំក៏ជាម្ចាស់ business ដែរពេលដែលមានបុណ្យទានយើងអាចនឹងផ្ដល់អត្ថប្រយោជន៍ឲ្យបុគ្គលិកតិចតួចណាព្រោះអីយើងដោយសារតែយើងជាអ្នករកស៊ីយើងត្រូវគិតចំណូលចំណាយផាត់ថ្លៃការជួលអីផ្សេងផ្សេងទើបយើងអាចសល់តិចតួចមកបុគ្គលិកអញ្ចឹងបុគ្គលិកបើយើងនៅតែធ្វើជាបុគ្គលិកមួយជីវិតនេះយើងមិនអាចខ្លាចជាអ្នកមានទេអ្នកដែលស្ដាប់វីដេអូនេះហើយបងប្អូននឹងដឹងថាតើយើងគួរបំលាស់ទីទៅទីណាដើម្បីឲ្យមួយជីវិតនេះយើងមានភាពមានបាននឹងគេបាទអញ្ចឹងបងប្អូនដែលនៅអ៊ីនេះបងប្អូនបានយល់ខ្លះខ្លះហើយមែនទេដោយសារថាបើសិនជាយើងនៅតែបំពេញការងារឲ្យគេមួយជីវិតយើងមិនអាចខ្លាចជាអ្នកមានទេហើយនៅលើពិភពលោកមិនត្រឹមតែប្រទេសខ្មែរយើងទេគឺមួយពិភពលោកតែម្ដងអ្នកដែលធ្វើការឲ្យគេមានរហូតដល់ 85% គឺมันអាចមានភាពមានបានទេហើយមានមនុស្សរហូតដល់ 85% ដែលយើងតែងតែនិយាយថាអ្នកក្រច្រើនម្ល៉េះអ្នកក្រច្រើនម្ល៉េះត្រូវហើយអ្នកក្រគឺច្រើនតែហេតុអីបានជាអ្នកមានតិចម្ល៉េះព្រោះអីអ្នកមានគឺមានការគិតខុសគេប្លែកពីគេហើយសិតតែមានវិធីទៅរកអ្នកមានទៅអាចខ្លាយជាអ្នកមានស្រុកស្រាំនឹងបាទបាទអញ្ចឹងខ្ញុំសូមរំកិលពីលំហូរសាច់ប្រាក់ E ដែលហៅថាលំហូរសាច់ប្រាក់អ្នកក្រហ្នឹងមកលំហូរសាច់ប្រាក់នេះគេហៅថាលំហូរសាច់ប្រាក់អ្នកបង្គួរគឺមួយពិភពលោកនេះមាន 9% អេសហ្នឹងគឺគេហៅថា self employed អ្នកដែលធ្វើការឲ្យខ្លួនឯងឬក៏រកស៊ីដោយខ្លួនឯងគឺមានន័យថាការងារប្រើជំនាញឧទាហរណ៍មួយថាជំនាញប៉ែតជំនាញដុកទ័រប៉ែតដូចជាមេធាវីដូចជាអ្នករស់ស៊ីតូចតាចដែលដូចជាมันអាចខ្វះគាត់បានដែលហៅថាយើងហៅថារស់ស៊ីបែបលក្ខណៈគ្រួសារគឺมันអាចខ្វះបុគ្គលនឹងបានទេបើបុគ្គលនឹងអត់នៅគឺអត់បានដូចជាបងប្អូនខ្លះដូចជាបើយើងនិយាយជាប្រជាជនខ្មែរយើងម្ដងអ្នកខ្លះបើកហាងអ៊ុតសក់បើគាត់អត់នៅអ៊ុតសក់ទេធ្វើអត់បានទេបាទដូចជាបងប្អូនខ្លះដូចជារស់ស៊ីជាងកាត់សក់ក៏អត់គាត់អត់បានដូចអ្នកខ្លះលក់បាយដូចជាការលក់លបតូចតូចដូចជាចាប់ភួយហ្នឹងគឺมันអាច
มันอาจเอาខ្លួនឯងហ្នឹងទំនេរបានឯងគឺត្រូវតែនៅធ្វើនៅធ្វើគឺបានលុយបើមិនធ្វើគឺអត់លុយមែនទេបងប្អូនបងប្អូនណាខ្លះដែលធ្លាប់អញ្ចឹងហើយកំពុងតែនៅក្នុងលំហសាច់ប្រាក់អេសនេះគឺមួយពិភពលោកនេះមានតែ 9% ទេគឺជាអ្នករស់ស៊ីណាបងប្អូនហើយយើងតែងតែធៀបគ្នានេះពីនេះតែងតែធៀបគ្នាថាអ្នកធ្វើការតនុយហំអ្នករស់ស៊ីអត់ហ៊ានតនុយទេហើយមើលទៅឃើញដូចហំតែខ្វះមុខខ្វះក្រោយចាញ់អ្នករស់ស៊ីនេះហើយកន្លែងដែលយើងធ្លាប់ធៀបព្រោះអីនៅនេះមានដល់តែ 85% នៅនេះមានតែ 9% ទេនៅលើពិភពលោកអ្នកដែលរស់ស៊ីបែបលក្ខណៈគ្រួសារដោយមិនអាចមានអ្នកជំនួសយើងបានគឺរស់ស៊ីដោយខ្លួនឯងដោយតពីបុរាណចាស់ចាស់ខ្លះរស់ស៊ីមួយជីវិតរបស់គាត់គឺគាត់នៅតែរអញ្ចឹងតើបើអត់គាត់វិញគឺអត់បានទេអត់អាចផ្ទេចំណេះដឹងផ្ទេវិធីសាស្ត្រទៅឲ្យកូនចៅឬក៏ឲ្យអ្នកផ្សេងហើយខ្លួនឯងមកឈប់គ្រប់គ្រងគឺអត់ចេះទេគឺរស់ស៊ីដោយខ្លួនឯងហើយនៅពេលដែលយើងរបែបនេះមួយជីវិតនេះយើងមិនអាចខ្លាចជាអ្នកមានទេណាបងប្អូនมันអាចខ្លាយជាអ្នកមានទេគឺមួយជីវិតនេះយើងបានត្រឹមបង្គួរមានន័យថាយើងអាចមានផ្ទះមានឡានតែมันអាចមានឡានល្អខ្លាំងពេកដូចគេมันអាចមានផ្ទះល្អខ្លាំងពេកដូចគេដោយសារថាយើងមានប្រាក់ដែលគេហៅថាចំណូលបូកធ្វើប៉ុណ្ណាកានប៉ុណ្ណឹងអញ្ចឹងបើសិនជាយើងកាន់តែធ្វើយើងកាន់តែបានតែបើអត់ធ្វើអត់បានទេហើយក៏មិនសូវកាត់ចំណាយផាត់អីដែលភាកច្រើនអ្នកដែលរស់ស៊ីបែបនេះគឺរស់ស៊ីកន្លែងផ្ទះខ្លួនឯងឬក៏ជួលគេតិចតួចព្រោះអីមហិច្ឆតាអ្នកដែលនៅក្នុងអេសនេះគឺមហិច្ឆតានៅតូចនៅឡើយបាទហើយបើធៀបទៅបើសិនជាចង់ខ្លាចជាអ្នកមានដែលមានលុយ10លាន20លានឬក៏100លានដូចគេមួយជីវិតនេះมันអាចទៅរួចទេបើសិនឧទាហរណ៍ថាអ្នកខ្លះកំពុងមើលវីដេអូហេឪពុកម្ដាយខ្ញុំគាត់រស់ស៊ីអញ្ចឹងតែគាត់ក៏មានលុយដែរដោយសារថាគាត់បានសន្សំយកទៅវិនិយោគទេបងប្អូនមានដីមានលុយទាំងដីមានលុយសល់កកេអកអីនោះគឺមានន័យថាគាត់ចូលលក្ខណៈវិនិយោគហើយណាខ្ញុំចង់បញ្ជាក់កន្លែងហ្នឹងបើសិនជាយើងមិនមានដីឬក៏មានទ្រព្យសម្បត្តិសល់ពីណាទេរមួយជីវិតនេះមានន័យថាគឺវាតាំងមែនតើគឺបានត្រឹមតែគេហៅថាបង្គួរដោយតែភាសាយើងនិយាយថាមកល្មមមកល្មមបើចង់ឲ្យមានដូចគេអត់មានទេឧទាហរណ៍មួយថាបើសិនជានៅក្នុងគ្រួសារនេះចង់ទិញទ្រព្យសម្បត្តិឧទាហរណ៍ថាយើងនិយាយពីមាសពេជ្រកែវកងវិញគឺមួយជីវិតរបស់គាត់នេះมันអាចទិញតម្លៃ10 20ម៉ឺនពាក់ហ៊ានពាក់ទេគឺមានន័យថាយើងអាចត្រឹមតែចំណាយលើ 2-3,000 ឬក៏ 10,000 ដុល្លារទេដែលសម្រាប់ធ្វើតែបើសិនជាធំធំដូចអ្នកដែលនៅខាងនេះគឺពិបាកដោយសារថាចំណូលយើងគេហៅថាចំណូលបូកធ្វើមួយថ្ងៃបានមួយថ្ងៃធ្វើ10ថ្ងៃបាន10ថ្ងៃហើយក៏អត់មានអ្នកទៅជួយរយើងបានច្រើនដែរគឺពេលណាយើងធ្វើគឺពេលនោះយើងបានបើមិនធ្វើគឺមិនបានណាបងប្អូនបាទអញ្ចឹងបងប្អូនដែលនៅកម្រិត E ហើយនិងកម្រិត S ពិចារណាហើយត្រៀមគិតគូរយ៉ាងណាដើម្បីឲ្យយើងពិវត្តខ្លួនដើម្បីឲ្យខ្លាយទៅជាបុគ្គលអ្នកមានគេមានផ្លូវណាបងប្អូនមិនមែនចេះតែនិយាយទេបងប្អូនស្ដាប់ហើយស្ដាប់ទៀតបងប្អូននឹងកាន់តែយល់ពីវីដេអូរបស់ខ្ញុំនេះបាទ B គឺជាប្រភេទម្ចាស់ business ដែលមានបុគ្គលិកចាប់ពី50នាក់100នាក់ឡើងទៅដែលគ្រប់គ្រងដោយប្រព័ន្ធមានន័យថាមានថ្នាក់លើថ្នាក់ក្រោមដូចជាក្រុមការងារគាត់ហ្នឹងគឺមានន័យថាគ្រប់គ្រងដោយមនុស្សឧទាហរណ៍ថាគាត់មាន
ប្រព័ន្ធគ្រប់គ្រងរបស់គាត់ហើយគាត់ដាក់មនុស្សចូលអីហ្នឹងគេហៅថា business owner ដែលរៀបមានថ្នាក់លើថ្នាក់ក្រោមថ្នាក់អីទាំងអស់ business owner នេះគឺជាបុគ្គលម្នាក់ដែលមានមហិច្ឆតាបុគ្គលម្ចាស់ business នេះគឺគាត់ប្រើការគិតរបស់គាត់ដើម្បីបង្កើតអ្វីមួយដែលអស្ចារ្យបង្កើតអ្វីមួយដែលថ្មីមិនមែនដូច S ទេ S គឺគាត់ធ្វើអ្វីអ្វីគឺតាមសមត្ថភាពរបស់គាត់ B គាត់ធ្វើទៅតាមមហិច្ឆតារបស់គាត់មហិច្ឆតាគាត់ធំប៉ុណ្ណាគាត់ធ្វើបានធំប៉ុណ្ណឹងបុគ្គល B នេះគឺជាបុគ្គលដែលបង្កើតអ្វីអ្វីធំធំផ្លែកផ្លែកនៅក្នុងពិភពលោកនេះដូចជាខ្ញុំឧទាហរណ៍ថាឥឡូវបើយើងឧទាហរណ៍ស្រុកខ្មែរយើងចុះដូចជាម្ចាស់រមណីយដ្ឋានមួយយ៉ាងធំគឺជាអ្នកដែលកើតចេញពីគំនិត B B គឺគាត់ស្រមៅសម័យហើយបន្ទាប់មកគាត់ទៅបង្កើតតែបុគ្គល B នេះគាត់ជួបហានិភ័យច្រើនដែលនៅក្នុងមួយពិភពលោកគេហៅថាចំណូលសាច់ប្រាក់អ្នកមាននៅទីនេះគេហៅថាលំហូរសាច់ប្រាក់អ្នកមាននៅលើពិភពលោកនេះមានតែ 5% ប៉ុណ្ណោះដែលគាត់អាចបង្កើតអ្វីអ្វីចេញពីក្តីស្រមៃរបស់គាត់បង្កើតរឿងគ្រប់យ៉ាងចេញពីក្តីស្រមៃគាត់ហើយគាត់បង្កើតគ្រប់យ៉ាងនៅលើពិភពលោកនេះដែលកើតឡើងពីបុគ្គល B នេះដែលមានមហិច្ឆតាធំមហិច្ឆតាខ្ពស់មហិច្ឆតាមហិមាបាទតែកន្លែងចំណុចនេះគេហៅថាចំណូលគុណបងប្អូនណាខ្ញុំទៅសេកន្លែងនេះបន្ថែមឲ្យតិចកន្លែងនេះគេហៅថាចំណូលគុណកន្លែងនេះគេហៅថាចំណូលបូកនេះចំណូលថេនេះចំណូលថេណាបងប្អូនបាទកន្លែងបុគ្គល B នេះគឺគ្រោះថ្នាក់ជាងគេខ្ញុំហ៊ាននិយាយថាគ្រោះថ្នាក់ជាងគេដោយសារតែខ្ញុំធ្លាប់ថាត់នៅក្នុង B នេះហើយឥឡូវនេះក៏នៅ B នៅតាម business របស់ខ្ញុំមួយចំនួនដែរដូចជាមន្ទីរពេទ្យថ្មិញដុកទ័រវាយដូចជារោងចក្របង្កើតគ្រឿងសម្អាងរបស់ខ្ញុំអញ្ចឹងបុគ្គល B នេះនៅលើពិភពលោកគាត់អាចរកចំណូលបានពីការប្រើមនុស្សមានន័យថាយើងអាចប្រើមនុស្សមកធ្វើការយើងគ្រប់យ៉ាងហើយបុគ្គល B នេះទោះជាគ្មានលុយក៏ដោយក៏អាចបង្កើតរឿងគ្រប់យ៉ាងបានដែរដោយសារគាត់មានមហិច្ឆតាមានការគិតពិចារណាធ្វើ business ហើយគាត់ហ៊ានចិត្តគាត់កាន់តែហ៊ានទៅខ្ចីលុយគេមករកស៊ីហើយគាត់ហ៊ានជួលបុគ្គលិកថ្នាក់លើថ្នាក់ក្រោមជួលអាគារគេជួលគ្រប់យ៉ាងហើយដើម្បីបង្កើតរឿងគ្រប់យ៉ាងដើម្បីឲ្យវាចេញជាលុយមកវិញមានន័យថាឧទាហរណ៍ថាអ្នកដែលបុគ្គល B នេះឧទាហរណ៍មួយថាក្លឹបកំសាន្តចុះក្លឹបកំសាន្តមិនដែរបងប្អូនគឺត្រូវការដេគ័រអស់លុយរាប់ម៉ឺនដុល្លារអ្នកខ្លះអាចធ្វើដល់រាប់សែនដុល្លារហើយការដេគ័រគ្រប់យ៉ាងហើយគាត់ត្រូវជួលបុគ្គលិកគ្រប់ផ្នែកទាំងអស់ជួលសន្តិសុខជួលបុគ្គលិកគ្រប់យ៉ាងទាំងអស់ទើបរកចំណូលបានហើយកន្លែងនេះគឺវាជួបហានិភ័យមួយគឺនៅឆ្នាំទី1ឆ្នាំទី1ដែលយើងជាម្ចាស់ business យើងតែងតែកើបលុយឆ្នាំទី1យើងចំណាយអស់ឧទាហរណ៍ថាចំណាយអស់200,000 ដុល្លារចុះ200,000ខ្ញុំទៅសេនៅក្រុមនេះអាចនឹងមើលវីដេអូនេះរៀងច្រឡំតិចបងប្អូនអញ្ចឹងមិនមែនទេខ្ញុំដាក់នៅកន្លែងនេះ200,000 ដុល្លារចុះ200,000អញ្ចឹងក្នុងមួយឆ្នាំដំបូងគាត់ជាឆ្នាំដែលគាត់កើបលុយតែការកើបលុយរបស់គាត់តែរួចដើមមិនរួចដើមគឺជារឿងមួយដែលគាត់ប្រឹងប្រែងប៉ុណ្ណាណា
ចឹងឧទាហរណ៍ថានៅឆ្នាំទី1ជាឆ្នាំដែលរកបាន business គាត់ជា business ថ្មីគាត់ចូលទីផ្សារមកថ្មីអញ្ចឹងអតិថិជនតែងតែចូលចិត្តទៅធ្វើសកម្មភាពដែលហៅថាចូលទៅបើមិនយើងឧទាហរណ៍ក្លឹបចឹងបានន័យថារំជើងលេងសប្បាយជាមួយកន្លែងគាត់អញ្ចឹងក្នុងមួយឆ្នាំនេះគាត់រួចដើមមិនរួចដើមមិនដឹងទេតែបុគ្គលិកនៅឆ្នាំទី1ប្រាក់ខែតិចយើងមើលកន្លែង B ឆ្នាំទី1ប្រាក់ខែតិចតែចំណូលកើនឡើងអញ្ចឹងប្រាក់ខែតិចទេតែឧទាហរណ៍ថាក្លឹបកំសាន្តបើក3ឆ្នាំទៅ5ឆ្នាំហើយការរកស៊ីកាន់តែធ្លាក់ប្រាក់ខែកាន់តែឡើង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 ដល់កម្រិតមួយដែលគេហៅថារកស៊ីបានមករួចខ្លួនឬខាតបង់អញ្ចឹងតែងតែយើងឃើញថាម្ចាស់ business ភាគច្រើនឆ្នាំទី1មាន10 business ឆ្នាំទី2ឆ្នាំទី3អាចសល់តែ5ឬក៏3ដល់ឆ្នាំទី5នៅសល់តែ1ប៉ុណ្ណោះមួយហ្នឹងអាចនឹងមួយហ្នឹងជោគជ័យឬក៏មួយហ្នឹងដោយសារថាគាត់ប្រកែទ្រាំអញ្ចឹងអ្នកនៅរស់ស៊ី business ដែលម្ចាស់ business នេះតែងតែជួបហានិភ័យគ្រប់យ៉ាងដោយសារថាយើងជួលគេគ្រប់យ៉ាងយើងជួលទាំង accounting យើងជួលអ្នកគ្រប់គ្រងយើងជួល sale ជួល marketing ជួលអាគារជួលសន្តិសុខជួលគ្រប់យ៉ាងបងប្អូនគិតមើលបើគ្រាន់តែទូម្ដងចង់រកស៊ីសោះហេតុអីបានជាយើងជួលគេច្រើនម្ល៉េះតែបុគ្គល B គឺធ្វើបែបនេះសំបីតែអ្នកណាក៏ដោយឲ្យតែបុគ្គល B គឺត្រូវតែជួលគេมันអាចធ្វើខ្លួនឯងបានទេព្រោះអីយើងបង្កើតប្រព័ន្ធដាក់ហើយអ្នកដែលពូកែទីផ្សារគាត់នឹងរស់បានជួជាងគេបកាយទីផ្សារបកាយគ្រប់គ្រង business គាត់នឹងរស់បានជួជាងគេតែបើសិនជា business របស់គាត់มันបកាយទីផ្សារมันបកាយគ្រប់គ្រងទេវាអាចនឹងមានការលួចបន្លំមានការនៃថាអាចធ្វើទីផ្សារទៅខុសខាតពេលវេលានិងខាតលុយអញ្ចឹង business មួយនេះអាចនឹងខ្វះធននៅប្រឡោះនេះបុគ្គលនេះគឺមានន័យថាអាចនឹងមិនមានទេតែមករស់មករស់នៃធ្វើការឲ្យខាងនេះទៅចាប់ពី1ទៅធ្វើកន្លែង1ក៏បានបុគ្គលនេះគឺរស់ស៊ីខ្លួនឯងមធ្យមមធ្យមមធ្យមមួយជីវិតនេះมันមានបានទេតែក៏มันងាយខ្វះធនដែរតែគ្រាន់តែថាពិបាកនឹងមានហ្នឹងគេបាទហើយអ្នកភាគច្រើនជាអ្នកដែលចាប់ដើម business តូចតូចគឺគាត់នៅទីនេះហើយបើសិនជានៅទីនេះគឺអ្នកដែលមានគំនិតរកស៊ីធំធំគិតធំធំធ្វើអ្វីធំធំនោះគឺជាម្ចាស់ business នេះតែគាត់ជួបហានិភ័យបងប្អូនមិនខ្ញុំនិយាយថាមានគុណតែក៏វាមានចែកដែរចែកមានន័យថាខាតអញ្ចឹងពេលឆ្នាំទី1ដល់ឆ្នាំទី3អាចនឹងពីចំណេញចំណេញចំណេញដល់ពេលទៅដល់កន្លែងទី1អាកន្លែងកាល់យើងអត់ចេះធ្វើទីផ្សារឬក៏យើងអត់មានផែនការទីផ្សារធំទលំទលាយបន្ថែមទៀតវាច្បាស់ជាធ្វើឲ្យយើងចុះមកវិញហើយប្រាក់ខែឡើងប្រាក់ខែបុគ្គលិកឡើងគ្រប់ផ្នែកតែចំណូលយើងធ្លាក់ចុះយើងនឹងដួលអ្នកខ្លះមិនខ្ញុំឧទាហរណ៍ក្លឹបកំសាន្តមួយថ្ងៃតើរកស៊ីប្រហែលម៉ោងបងប្អូនមានដឹងទេបាទរកស៊ីបានតែពេលយប់តែប៉ុណ្ណោះបើពេលថ្ងៃកម្រក្លឹបនៅមានបើកបើបើកក៏បើកតិចតួចឬក៏ហៅថាអាជីវកម្មលួចលាក់ដែរព្រោះអីក្លឹបកំសាន្តគឺជាអាជីវកម្មបែបពេលយប់អញ្ចឹងយើងគិតមើលយើងជួលអាគាររបស់គេជួលបុគ្គលិកតើយើងជួលតែម៉ោងយប់ឬក៏យើងជួលពេញមួយថ្ងៃគឺយើងជួលពេញមួយថ្ងៃតែយើងរកស៊ីបានចន្លោះពី2ទៅ3ម៉ោងឬក៏4ម៉ោងតែប៉ុណ្ណោះអ្នកខ្លះបើកម៉ោង8 9យប់ម៉ោង10យប់មិនទាន់មានភ្ញៀវផងជួនកាលដល់ម៉ោង12ទើបមានភ្ញៀវហើយបើកច្រើនណាស់បានដល់ម៉ោង2ម៉ោង3អញ្ចឹងពេលវេលារលួយយើងតិចមែនតែនតែអ្វីដែលយើងចំណាយគឺធំមែនតែនកន្លែងនេះមិនមែននិយាយបំភ័យឬក៏និយាយអីទេគឺអ្វីដែលមានទាំងអស់គឺខ្ញុំ
រៀនពីសភៅហើយនឹងអនុវត្តផ្ទាល់ដោយសារថាខ្ញុំជាអ្នកដែលធ្វើហើយមានលទ្ធផលហើយហើយតើគួរតើទៅប្រឡោះណាដើម្បីឲ្យ business របស់យើងជោគជ័យអញ្ចឹងខ្ញុំបានសិក្សាច្បាស់ហើយហើយនៅទីនេះគឺខ្ញុំក៏ធ្លាប់ឆ្លងកាត់ខ្ញុំធ្លាប់ហែលហើយខ្ញុំធ្លាប់ខ្សែធនរហូតដល់2ទៅ3ដងទៅហើយណាបងប្អូនអញ្ចឹងទើបខ្ញុំយល់ច្បាស់ពីលំហូរសាច់ប្រាក់នេះហើយខ្ញុំអាចនិយាយបានថាខ្ញុំនិយាយដោយភាពជឿជាក់យកចេញពីខាងក្នុងខ្ញុំមកនិយាយបាទឥឡូវខ្ញុំកលចូលមកអាយបុគ្គលអាយគេហៅថាបុគ្គលដែលមានភាពវៃឆ្លាតជាងគេនៅក្នុងលំហូរសាច់ប្រាក់ទាំង4នេះគឺជាបុគ្គលដែលគិតអ្វីអ្វីមកគឺមានផលចំណេញគឺជាបុគ្គលដែលនៅលើពិភពលោកនេះបងប្អូនត្រូវតែទទួលស្គាល់ថាបុគ្គលអាយនេះគឺជាបុគ្គលអច្ឆរិយៈដែលបុគ្គលដែលបងយកបង្កើតចង់និយាយថាយកលុយទៅបង្កើតលុយយកគំនិតទៅបង្កើតលុយប្រើមនុស្សទៅបង្កើតលុយហើយដើម្បីធ្វើឲ្យលុយគាត់ចូលគ្រប់ពេលវេលាដែលគេហៅថាពេលគេងលក់ក៏មានលុយចូលដែរបុគ្គលអាយនេះគឺជាបុគ្គលដែលមានផ្នត់គំនិតពិសេសដែលអាចឲ្យយើងកោតសរសើរហើយយើងគួរតែនេះកន្លែងនេះបុគ្គលអាយគឺជាបុគ្គលអ្នកមានស្ដុកស្ដម្ភនៅលើពិភពលោកនេះសូម្បីតែក្នុងសភៅក៏មានដាក់ដែរមានបុគ្គលតែប្រមាណរូបតែប៉ុណ្ណោះដែលដូចជាដូចម្ចាស់ Facebook ដូចជា Bill Gates ដូចជាប្រើពាក្យមួយគឺជាអ្នកដែលបង្កើតអ្វីអ្វីអច្ឆរិយៈហើយគឺជាអ្នកបង្កើតមនុស្សទៅធ្វើដើម្បីបានលុយហើយយើងមិនមែនថាយើងមិនអាចទៅរួចទេរាល់ថ្ងៃក៏ខ្ញុំរំកិលខ្លួនមកដល់អាយនេះដែរដើម្បីវិវត្តខ្លួនទៅភាពមានបានមិនមែនម្ចាស់ Facebook ពេលដែលថ្ងៃគាត់បង្កើតភ្លាមគាត់ជោគជ័យគឺគាត់ប្រើពេលជាង10ឆ្នាំដូចគ្នា Bill Gates ក៏អញ្ចឹងមិនមែនថាគាត់បង្កើតភ្លាមគាត់ជោគជ័យទេគឺគាត់ប្រើពេលវេលាយូរដូចគ្នាដែលគាត់រំកិលខ្លួនទៅដល់ចំណុចហ្នឹងហើយទើបគាត់ជោគជ័យបាទអញ្ចឹងបុគ្គលប្រភេទអាយនេះគឺជាបុគ្គលដែលយកលុយបង្កើតលុយយកគំនិតខ្លួនឯងបង្កើតលុយយកការគិតរបស់ខ្លួនឯងគឺវិធីសាស្ត្របង្រៀនរបស់ខ្លួនឯងទៅបង្កើតលុយហើយមួយពិភពលោកកន្លែងនេះខ្ញុំនិយាយរួមមានន័យថាលុយមួយពិភពលោកនៅទីនេះមាន 99% នេះលុយបងប្អូនលុយទាំងអស់មួយពិភពលោកគឺនៅបុគ្គលអាយទាំងអស់ហើយកន្លែងនេះមានតែមិនដល់ 1% ទេបងប្អូនកន្លែងនេះគឺអត់មានដល់ 1% ទេព្រោះអីបុគ្គល B នេះគាត់អាចនឹងមានលុយគាត់អាចនឹងអត់លុយដោយសារអីគេគាត់អត់លុយក៏គាត់អាចរកស៊ីបានដែរគាត់ឲ្យតែមានគំនិតមានមហិច្ឆតាគាត់អាចប្រើគំនិតមហិច្ឆតាគាត់មកខ្ចីលុយអាយដូចជាអាយគេជាបុគ្គលម្នាក់ដែលយកលុយបង្កើតលុយបុគ្គលអាយនេះអាចនឹងយកលុយទៅបណ្ដាក់ទុនរកស៊ីដើម្បីឲ្យអ្នកដែលគេហៅថា business នេះគាត់ចាប់ផ្ដើមធ្វើការឲ្យគាត់រកស៊ីឲ្យគាត់ហើយគាត់នឹងយកប្រាក់ចំណេញមកវិញហើយអ្នកនៅទីនេះលុយតិចមែនតើព្រោះអីអ្នកនៅទីនេះមិនមែនយកលុយពីបុគ្គលម្នាក់នេះបានទេគឺបុគ្គល E យកលុយពីបុគ្គល B អញ្ចឹងបុគ្គល B យកអាលុយខ្លួនឯងមាននេះយកមកបើកប្រាក់ខែឲ្យ E ហើយបុគ្គល S នេះគឺមានតិចបំផុតដូចខ្ញុំនិយាយមកអញ្ចឹងមានលុយតិចតួចតិចតួចទេអញ្ចឹងលុយមួយពិភពលោកនៅបុគ្គល I បាទឥឡូវនេះបុគ្គល I នេះតើយើងធ្វើម៉េចដើម្បីឲ្យបុគ្គល I ខ្លាយជាបុគ្គល I បានបាទបងប្អូនឥឡូវនេះដើម្បីឲ្យបងប្អូនជ្រាបច្បាស់ខ្ញុំមានរឿងនិទានមួយដើម្បីបញ្យលព្រោះអីបើសិនជានិយាយបែបនេះគឺបងប្អូនខ្លះ EFBI អីទេខ្ញុំឈឺក្បាលណាស់តើឥឡូវខ្ញុំនិយាយរឿងនិទានមួយឲ្យបងប្អូនស្ដាប់ទៅងាយយល់ងាយស្ដាប់បាទបុគ្គលប្រភេទ I របៀបម៉េចបុគ្គលប្រភេទ S របៀបម៉េចបុគ្គលប្រភេទ
B របៀបម៉េច E របៀបម៉េចតោះយើងស្ដាប់រឿងនីតិហ្នឹងមួយបាទរឿងនីតិនោះគឺបរិះ2អ្នកគាត់ជាអ្នកស្ទូចត្រីដែលល្បីល្បាញជាងគេនៅក្នុងភូមិរបស់គាត់ហើយគាត់ថ្ងៃណាក៏ទៅស្ទូចត្រីថ្ងៃណាក៏ទៅស្ទូចត្រីឲ្យតែគាត់ស្ទូចមួយថ្ងៃបាន100មួយថ្ងៃបាន100គឺអត់មានប្រវត្តិអីទាំងអស់ព្រោះអីគាត់មានជំនាញហ្នឹងចេញពីក្នុងខ្លួនរបស់គាត់ចឹងទៅអ្នកភូមិឲ្យតែលឺថាទៅចង់ទៅស្ទូចត្រីគឺមិនអាចស្ទូចបានទេព្រោះអីឲ្យតែលឺថាបរិះ2អ្នកទៅស្ទូចត្រីគឺខ្ជិលទៅហ្មងព្រោះអីស្ទូចអាចបានទេព្រោះអីបរិះ2អ្នកហ្នឹងគឺប្រកែកស្ទូចមែនតើចឹងអ្នកភូមិក៏ចាប់ផ្ដើមមានគំនិតថាដើម្បីឲ្យចេះស្ទូចត្រីត្រូវតែរៀនពីបុគ្គលដែលចេះស្រាប់អញ្ចឹងពួកគាត់ក៏បបួលគ្នាទៅសុំរៀនពីបរិះទី1បរិះទី1គាត់ក៏ចាប់ផ្ដើមថាខ្ញុំមិនអាចបង្រៀនឯងទេរឿងអីខ្ញុំបង្រៀនអ្នកឯងបើខ្ញុំបង្រៀនអ្នកឯងអ្នកឯងមកស្ទូចចិត្តខ្ញុំអ្នកឯងមកធ្វើដូចខ្ញុំដែរតើខ្ញុំទៅស្ទូចត្រីណាបានទៀតអញ្ចឹងមានរឿងអីខ្ញុំទៅបង្រៀនអ្នកឯងអ្នកឯងអត់ចេះនឹងហើយទៅខ្ញុំអាចស្ទូចបានអញ្ចឹងខ្ញុំមិនអាចបង្រៀនអ្នកឯងបានទេបាទដល់តែពេលដែលអ្នកភូមិគាត់ក៏អស់សង្ឃឹមគាត់ក៏ទៅសុំរៀនពីបុគ្គលបរិះទី2បរិះទី2ក៏និយាយថាអត់អីទេខ្ញុំអាចបង្រៀនអ្នកឯងបានតើខ្ញុំមានលក្ខខណ្ឌបើសិនជាខ្ញុំបង្រៀនអ្នកពួកអ្នកឯងចេះស្ទូចត្រីតើត្រូវតែមានលក្ខខណ្ឌពិសេសជាមួយខ្ញុំមួយតើអ្នកឯងយល់ព្រមអត់អញ្ចឹងអ្នកភូមិនឹងក៏ចាប់ដើមសួរថាតើមានលក្ខខណ្ឌអីទៅលក្ខខណ្ឌអីទៅឲ្យតើបរិញ្ញាគឺបានតើមានលក្ខខណ្ឌអីទៀតជួយបរិញ្ញាពួកខ្ញុំតើបុគ្គលទី2គាត់និយាយថាបើសិនជាខ្ញុំបង្រៀនអ្នកឯងស្ទូចត្រីចេះហើយស្ទូចបានបើស្ទូចអត់បានខ្ញុំអត់យកទេតែបើស្ទូចបានខ្ញុំយកស្ទូចត្រីបាន10ខ្ញុំយកត្រី1បើសិនជាពួកអ្នកឯងអូខេខ្ញុំនឹងមករៀនបាទអញ្ចឹងពួកគាត់ក៏គិតថាចេះអីចូលបើគេបរៀនអត់យកលុយផងបើសិនជាស្ទូចបានបានអ្នកអស់គ្នាហ្នឹងអញ្ចឹងមានរឿងអីត្រូវប្របាក់អញ្ចឹងអ្នកភូមិក៏ចាប់ផ្ដើមអូខេអញ្ចឹងទៅបរិះទី2ក៏បង្រៀនទៅក៏ចាប់ផ្ដើមចេះស្ទូចត្រីហើយអ្នកភូមិហ្នឹងក៏ចាប់ផ្ដើមចេះស្ទូចត្រីបានមែនចាប់ផ្ដើមស្ទូចទៅបាន10អញ្ចឹងក៏យកត្រីឲ្យបរិះទី2មួយហើយក៏ចាប់ផ្ដើមល្បីតគ្នាពីភូមិមួយទៅភូមិមួយល្បីសុះសាយទៅសុះសាយទៅហើយអ្នកភូមិតែងតែយកត្រីឲ្យបរិះទី2រាល់ថ្ងៃរាល់ពេលប្រដាក់គ្នាយកមករហូតចំណែកបរិះទី1វិញគឺគាត់ចេញតែស្ទូចត្រីរាល់ថ្ងៃគាត់ស្ទូចទៅស្ទូចបានក៏បានទៅអត់ក៏អត់ទៅនៅពេលដែលគេចេះស្ទូចត្រីកាន់តែច្រើនទៅគាត់ចាប់ផ្ដើមរៀងធ្លាក់ដែរហើយថ្ងៃខ្លះក៏សុខភាពគាត់មិនសូវល្អទៅក៏គាត់មិនបានទៅថ្ងៃខ្លះក៏គាត់បានទៅទៅក៏មានការបាត់បង់ចាប់ផ្ដើមលែងមានត្រីហ៎ហើយដល់តែពេលអ្នកភូមិចាប់ផ្ដើមធ្វើបានបរោះទី2គាត់លែងតែស្ទូចត្រីហើយចាប់ពីថ្ងៃនោះមកគាត់រងចាំត្រីអ្នកភូមិយកមកបន្តទុយគ្នារហូតបានរាប់រយរាប់ពាន់រាប់ម៉ឺនត្រីក្នុងមួយថ្ងៃសម្រាប់បរិះទី2វិញគាត់អត់មានអញ្ចឹងបងប្អូនធៀបមើលរវាងបរិះទី1និងបរិះទី2បរិះទី1គឺបរិះ S បរិះដែលរស់ស៊ីដោយខ្លួនឯងរស់ស៊ីដោយប្រើការគិតរបស់ខ្លួនឯងរស់ស៊ីដោយមិនអាចផ្ទេរចំណេះដឹងទៅឲ្យអ្នកណាទេគឺគេហៅថាបរិះប្រភេទ Sគឺបុគ្គល S នេះគឺរស់ស៊ីដែលមិនអាចខ្លាចជាអ្នកមានទេគឺមានន័យថាមួយជីវិតរបស់គាត់នេះបានមករស់មកបង្គួរដែលខ្ញុំនិយាយមិនអញ្ចឹងតែសម្រាប់បុគ្គល I នេះវិញគាត់ប្រើគំនិតរបស់គាត់បង្កើតត្រីប្រើវិធីចំណេះដឹងរបស់គាត់ហ្នឹងបង្រៀនមនុស្សដើម្បីឲ្យគេទៅរកត្រីឲ្យគាត់បរិះប្រភេទ I នេះគឺគាត់មិនធ្វើទេដូចខ្ញុំនិយាយមិនអញ្ចឹង
មានន័យថាมันមានការចំណាយទេរវាងអាយនឹងសិស្សរបស់គាត់គឺអត់មានការចំណាយទេមានន័យថាគាត់បង្រៀនគេដើម្បីឲ្យគេទៅរកគាត់គេហៅថាបង្រៀនមនុស្សបង្កើតលុយពេលបានត្រីមកมันដូចតែលុយបងប្អូនមែនទេដូចយើងរកស៊ីចឹងបើសិនជាឧទាហរណ៍ថាបងប្អូនបង្រៀនគេចាប់ផ្ដើមយកត្រីឲ្យបងប្អូនយកលុយឲ្យបងប្អូនត្រឹមត្រីឲ្យបងប្អូនបាទនេះគេហៅថាភាពខុសគ្នារវាងបុគ្គល S ហើយនិងបុគ្គល I បុគ្គល I គឺគាត់ប្រើខួរក្បាលគាត់ប្រើភាពវៃឆ្លាតប្រើប្រាជ្ញាដែលខ្ញុំតែងតែប្រើពាក្យថាការប្រើរស់ស៊ីដែលជោគជ័យបំផុតមិនមែនប្រើលុយទេគឺប្រើប្រាជ្ញាលុយយើងត្រូវការហើយតែបើយើងគ្មានប្រាជ្ញាយើងនឹងមិនអាចក្លាយជាបុគ្គល I ទេហើយបើសិនជាយើងមានតែលុយមានតែការគិតមានតែមហិច្ឆតាដែលគ្មានប្រាជ្ញាពីលើទេយើងនឹងក្លាយជាបុគ្គល B អញ្ចឹងឥឡូវនេះបងប្អូនយល់ច្បាស់ហើយពីបុគ្គល S ហើយនិងបុគ្គល I យល់ច្បាស់ហើយបងប្អូនបាទកន្លែងនេះគឺមានន័យថាបុគ្គលប្រភេទ I នេះគាត់ប្រើការគិតប្រើផ្នត់គំនិតរបស់គាត់ដើម្បីឲ្យគេទៅរកលុយឲ្យគាត់រកត្រីឲ្យគាត់ដោយគាត់មិនចាំបាច់ទៅទៀតទេពីថ្ងៃនេះទៅគឺជោគជ័យមែនតើមួយជីវិតបុគ្គលអាយតើអ្នកណាខ្លះដែលកំពុងតែចង់ខ្លាយជាបុគ្គលអាយតើអ្នកណាខ្លះដែលកំពុងតែព្យាយាមឲ្យខ្លួនឯងធ្វើម៉េចឲ្យខ្លាយជាអ្នកមានតើតើបងប្អូនខ្លាយជាបុគ្គលអាយមានផ្នត់គំនិតបុគ្គលអាយទើបបងប្អូនខ្លាយជាអ្នកមានបាទជាពិសេសដំណើរចែកចាយរបស់ខ្ញុំឥឡូវកំពុងតែមានភាពឆ្លាតវៃដោយសារគាត់តែងតែទទួលបានចំណេះដឹងពីខ្ញុំហើយឲ្យគាត់យល់ពីអ្វីទៅអាយអ្វីទៅអេសអ្វីទៅ E អ្វីទៅ B ព្រោះអីអ្នកខ្លះភាកច្រើនចូលមកតាមរយៈជាបុគ្គលិកគេធ្លាប់ធ្វើការឲ្យគេយូរហើយនៅតែខ្វះខាតអ្នកខ្លះធ្លាប់រស់ស៊ីតិចតួចហើយនៅតែខ្វះខាតនៅតែមិនគ្រប់គ្រាន់បាទឥឡូវកន្លែងនេះបងប្អូនចាប់ផ្ដើមយល់ហើយឥឡូវខ្ញុំទាញចូលទៅចំណុច E ហើយនិង B វិញតើ E ហើយនិង B ហ្នឹងវារបៀបម៉េចឥឡូវយើងបន្តរឿងនីតិរបស់យើងមិននៅពេលដែលយើងឃើញបុគ្គល B ក៏ចាប់ផ្ដើមថាចេះអេមានអ្នកចេះស្ទូចត្រីអញ្ចឹងពួកហ្នឹងល្ងងស្ទូចត្រីបែបហ្នឹងស្ទូចម្នាក់អញ្ចឹងបានផលបន្តិចហ្នឹងអញ្ចឹងបុគ្គល B គាត់ចាប់ផ្ដើមបើកខួរក្បាលគាត់បើកការគិតរបស់គាត់គាត់ចាប់ផ្ដើមគិតស្រមោលសម័យគាត់និយាយថាបើសិនជាគាត់មានទូកឬក៏មានកប៉ាល់បន្ទាប់មកគាត់ចាប់ផ្ដើមជួលមនុស្សមកគាត់ដាក់ស្ទូចដាក់សំណាញ់ដាក់អីទាំងអស់ទៅគាត់ចេញទៅកប៉ាល់ធំគាត់ចេញទៅមហាសមុទ្រគាត់នឹងស្ទូចបានត្រីច្រើនមែនតើចុះបើសិនជាគាត់គិតចេញចឹងហើយគាត់ចាប់ផ្ដើមរៀបផែនការហើយគាត់ចាប់ផ្ដើមប្រើគំនិតរបស់គាត់គំនិតដែលខ្ញុំនិយាយហ្នឹងបុគ្គលម្នាក់នេះมันមានលុយក៏អាចធ្វើបានដែរមានន័យថាពេលដែលគាត់ចេះគិតចេះពិចារណាហើយគាត់ចាប់បានផ្ដើមរៀបផែនការខ្ញុំនឹងចាប់ផ្ដើមមានកប៉ាល់ខ្ញុំចេញទូកចេះខ្ញុំប្រើបុគ្គលិកចេះខ្ញុំនឹងរកត្រីបានចេះហើយយកមកលក់ចំណេញចេះចំណេញចេះអញ្ចឹងពេលដែលគាត់និយាយចេះហើយគាត់ចាប់ផ្ដើមមករកលុយរកលុយទៅរកអ្នកណាគេបងប្អូនទៅរកអ៊ីមានទេបងប្អូនអត់មានទេមករកអេសមានទេអត់មានទេអញ្ចឹងគាត់ចាប់ផ្ដើមយកផែនការហ្នឹងមកជួបបុគ្គលអាយអ្នកវិនិយោគគាត់ចាប់ផ្ដើមយកផែនការគាត់មកជួបអ្នកវិនិយោគហើយគាត់និយាយពីផែនការរបស់គាត់ដើម្បីខ្ចីលុយពីបុគ្គលអ្នកវិនិយោគឬក៏សុំជំនួយមានន័យថាការបណ្ដាក់ទុនជាមួយគាត់ទៅគាត់នឹងជោគជ័យដែរហើយចំណេញលោកយកហើយបើសិនជាខាតខ្ញុំអ្នកដោះស្រាយគឺយើងអ្នកទៅពាក់អំណល់គេអញ្ចឹងបងប្អូនឃើញទេចាប់ផ្ដើមធៀបជាមួយបុគ្គល B និងបុគ្គល I បុគ្គល B ចាប់ផ្ដើមមានគំនិតមហិច្ឆតាភាពអស្ចារ្យរបស់គាត់ហើយគាត់ចាប់ផ្ដើមយកផែនការហ្នឹងមកជួបបុគ្គល I អញ្ចឹងគាត់ចាប់ផ្ដើមនិយាយទៅស្ដាប់តែគាត់បានលុយឃើញទេបុគ្គល I អត់មានចេញទៅទេ
មានន័យថាគេគ្រាន់តែយកផែនការហើយគេមកខ្ចីលុយគាត់ទេឃើញទេបងប្អូនកន្លែងនេះគេអាចនឹងឲ្យឬក៏គេឲ្យខ្ចីលុយអញ្ចឹងកន្លែងនេះគឺគាត់ចាប់ផ្ដើមចំណេញលុយប្រចាំខែបងប្អូនឃើញទេចាប់ផ្ដើមចំណេញលុយប្រចាំខែអ្នកឯងរកស៊ីមិនខ្មាច់ខ្ញុំមិនដឹងទេសំខាន់អ្នកឯងត្រូវតែបង់ការប្រាក់ឲ្យខ្ញុំមែនទេបងប្អូនដូចជាធនាគារដូចជាអីហ្នឹងឃើញទេកន្លែងនេះបុគ្គលឯងនេះគឺគាត់គិតអញ្ចឹងគឺមានន័យថាអ្នកឯងមានផែនការខ្ញុំឲ្យខ្ចីផែនការច្បាស់លាស់ខ្ញុំឲ្យខ្ចីមានប្លង់ហ្នឹងមានការធានាអីច្បាស់លាស់ហ្នឹងខ្ញុំឲ្យខ្ចីទៅតាមលក្ខខណ្ឌដែលខ្ញុំអាចចរចាជាមួយអ្នកឯងបានអូខេកន្លែងនេះនៅតែមានលក្ខខណ្ឌណាបងប្អូនមានលក្ខខណ្ឌពិសេសកន្លែងនេះបុគ្គល B ចាប់ផ្ដើមបានហើយគាត់ចាប់ផ្ដើមគិតមិនបងប្អូននៅពេលដែលគាត់គិតហើយគាត់ចាប់ផ្ដើមសកម្មភាពរបស់គាត់ទី1តើគាត់ធ្វើអីបងប្អូនចាប់ផ្ដើមជួលហ่ะជួលអ្នកណាដបោចាប់ផ្ដើមបង្កាសឬបុគ្គលិកដែលពូកែស្ទូចត្រីកន្លែងនេះយើងធៀបទៅរឿងនីតិរបស់យើងមិញអ្នកដែលចេះស្ទូចត្រីពូកែប្រាក់ខែប៉ុណ្ណេះអ្នកដែលមិនទាន់ចេះប៉ុណ្ណេះហើយអ្នកដែលមិនចេះសោះប៉ុណ្ណេះហើយមានការបង្វឹកបង្ហាត់ហើយនឹងចេញទៅធ្វើចាប់ផ្ដើមមានប្រាក់ខែចាប់ផ្ដើមពីប៉ុណ្ណេះដល់ប៉ុណ្ណេះមានប្រាក់រង្វាន់អ្នកណាដែលស្ទូចបានច្រើនបានប្រាក់រង្វាន់បុគ្គល B គឺគាត់គិតភាពអស្ចារ្យរបស់គាត់ចាប់ផ្ដើមយកលុយដែលគាត់យកបាននេះទៅទិញកប៉ាល់ទិញទូកដែលអ្វីដែលជាផែនការរបស់គាត់ហើយនៅពេលដែរគាត់ជួលបុគ្គលិកច្រើនពេកគាត់អត់ចេះគ្រប់គ្រងគាត់ត្រូវធ្វើម៉េចគាត់ត្រូវជួលអ្នកគ្រប់គ្រងមកបន្ថែមទៀតនៅពេលដែលគាត់ជួលអ្នកគ្រប់គ្រងបន្ថែមទៀតអ្វីដែលទាំងអស់នេះអ្វីដែលខ្ញុំនិយាយមិននេះតើគាត់ពង្រីកអីគេបងប្អូនចំណាយអីគេខ្លះមិញយើងនិយាយមិញគឺមានន័យថាទូកឬក៏កប៉ាល់អោអ្នកស្ទូចត្រីស្ទូចអូច្រើនណាស់អញ្ចឹងតម្រាំតើគាត់បានត្រីមកវិញគាត់ត្រូវផាត់ចំណាយនេះទាំងអស់មកវិញហើយ business គាត់ឆ្នាំទី1ជោគជ័យឬក៏មិនជោគជ័យវាអាស្រ័យទៅការគ្រប់គ្រងរបស់គាត់អាស្រ័យលើផែនការ business របស់គាត់អញ្ចឹងហើយទៅដែលខ្ញុំនិយាយថានៅកន្លែងនេះវាអាចនឹងមានចំណូលគុណហើយវាក៏អាចមានចំណូលចាយដែរហើយកន្លែងនេះវិញបុគ្គល E ជាអ្នកណាបុគ្គល E គឺអ្នកដែលពេលដែលគាត់ចេះស្ទូចត្រីហើយគាត់ចេះស្ទូចត្រីហើយគាត់មិនទៅធ្វើគាត់ឬក៏ហាយថាធ្វើតែមួយចង់មករៀនពីគេហើយចេះហើយគាត់គិតថាអេកន្លែងនេះប្រកាសរើសអ្នកស្ទូចត្រីប្រកែខ្ញុំចេះស្ទូចត្រីហើយខ្ញុំចាំបាច់ទៅធ្វើខ្លួនឯងនាំសហត់អីទៅធ្វើការឲ្យបុគ្គល B នេះវិញទៅបុគ្គលអ៊ីនេះគាត់មានផ្នែកកំណត់ថាបើទៅធ្វើការនៅនេះធ្វើជាគ្រូបង្ហាត់គេតែម្ដងទៅឬក៏ហៅថាអ្នកដឹកនាំគេម្ដងទៅយើងនឹងបានប្រាក់ខែច្រើនបងប្អូនឃើញទេទៅមកមានតែលំហូរសាច់ប្រាក់4នេះតែប៉ុណ្ណោះតើលុយនៅឯណាលុយគឺនៅទីនេះទាំងអស់មានន័យថាលុយកន្លែងនេះប្រមាណក៏ដោយគឺមកខ្ចីកន្លែងនេះចឹងបុគ្គលអាយគឺជាបុគ្គលដែលយកលុយទៅបង្កើតលុយមានន័យថាឲ្យគេខ្ចីគេបង់មកវិញបង្រៀនមនុស្សឲ្យគេទៅរកឲ្យគេបង់ឲ្យវិញអញ្ចឹងបុគ្គលប្រភេទអាយមួយពិភពលោកនេះមានតែ 1% ប៉ុណ្ណោះហើយតើបងប្អូនឥឡូវនេះតើនៅក្នុងប្រភេទលំហូរសាច់ប្រាក់មួយណាហើយការគិតរបស់បងប្អូនតើពេលដែលស្ដាប់វីដេអូខ្ញុំហើយទទួលបានអ្វីខ្លះសូមខមមិនខាងក្រោមដើម្បីបង្ហាញថាភាពយល់ច្បាស់ពីខ្លួនឯងបាទហើយនៅពេលនេះវីដេអូមួយនេះខ្ញុំគិតថាប្រហែលជាវាគ្រប់គ្រាន់សម្រាប់ឲ្យបងប្អូនយល់ព្រោះថាការអានសភៅមួយក្បាលនេះมันសម្រាយយល់បែបនេះទេព្រោះអីអ្វីដែលខ្ញុំនិយាយគឺខ្ញុំនិយាយពីក្នុងពោះរបស់ខ្ញុំនិយាយពីបទពិសោធន៍បរាជ័យរបស់ខ្ញុំ7ឆ្នាំដែលធ្វើឲ្យខ្ញុំខ្សែធនបែបនេះហើយរហូតដល់ខ្ញុំឡើងមកដល់
ភាពជោគជ័យហើយឥឡូវនេះខ្ញុំក៏អរគុណភាពការខំប្រឹងរបស់ខ្ញុំដែលខ្ញុំទទួលបានភាពជោគជ័យនៃជីវិតមកវិញដែលឥឡូវនេះក៏ខ្ញុំទើបតែទទួលបរមងារពីព្រះមហាសាស្ត្រដែរគឺខ្ល้ายជាអុកញ៉ាទៅតាមក្តីសម័យរបស់ខ្ញុំព្រោះខ្ញុំធ្វើទៅតាមក្តីសម័យរបស់ខ្ញុំរកស៊ីទៅតាមការគិតការធ្វើគឺពិបាកណាស់ដបងតែឥឡូវនេះខ្ញុំអាចរកឃើញមាគានៃភាពជោគជ័យមាគានៃភាពមានបានហើយគឺយើងត្រូវតែពិវត្តខ្លួនមកដល់បកគលអាចទៅយើងជោគជ័យអញ្ចឹងបងប្អូនសមាជិកគ្រួសារកក់ក្ដៅដែលពេលនេះកើតដល់រហូតដល់20000នាក់នោះបានស្ដាប់ហើយបើសិនជានៅតែមិនយល់ឬក៏ខ្វះខាតបងប្អូនអាចសួរមកខ្ញុំផ្ទាល់ឬក៏សួរទៅមេក្រុមរបស់យើងដើម្បីគាត់បកស្រាយពួកអីខ្ញុំជឿជាក់ថាគាត់នឹងបានមើលវីដេអូនេះដូចគ្នាទើបគាត់បង្ហាញវីដេអូនេះទៅកាន់បងប្អូនបាទអរគុណសូមជម្រាបលា